សួស្តីអ្នកទាំងអស់គ្នាបាទស្វាគមន៍មកកាន់ channel របស់ខ្ញុំបាទសាជាថ្មីបាទថ្ងៃនេះដែរគឺខ្ញុំមានកន្លឹះខ្លីមួយទាក់ទងទៅនឹងការដាក់បន្ទាត់នៅក្នុងកម្មវិធី Excel បានយ៉ាងលឿនបាទដូចត្រង់កន្លែងកូតនានាមនឹងនាមនេះគឺយើងចង់ដាក់បន្ទាត់បែបនេះបាទគឺយើងចុចម្ដងមួយម្ដងមួយហើយនឹងអាសយដ្ឋាននេះក៏ដូចគ្នាដែរគឺយើងចុចម្ដងមួយម្ដងមួយដូច្នេះវាចំណាយពេលយូរប្រសិនបើយើងធ្វើបែបនេះចង់នឹងថាការដាក់បន្ទាត់បែបនេះបានយ៉ាងលឿនមិនតោះឥឡូវយើងចូលទៅទស្សនាជាមួយខ្ញុំទាំងអស់គ្នាបាទជាដំបូងគឺអ្នកទាំងអស់គ្នាសិលិចលើកន្លែងដែលយើងចង់ដាក់បន្ទាត់បន្ទាប់មកអ្នកទាំងអស់គ្នាចុច control ហើយនឹងលេខ1មកហើយវាចេញតម្រងបែបនេះអ្នកទាំងអស់គ្នាចុចត្រង់កន្លែង number ខាងលើនេះហើយអ្នកទាំងអស់គ្នាចូលត្រង់កន្លែងពាក្យថា custom ហើយកន្លែង general នេះអ្នកទាំងអស់គ្នាវាលុបវាចេញមកដោយអ្នកទាំងអស់គ្នាវាសញ្ញា add ហើយនឹងសញ្ញាផ្កាយបន្ទាប់មកគឺអ្នកទាំងអស់គ្នាដាក់សញ្ញាដកមួយបែបនេះបាទដកមួយបែបនេះដោយអ្នកទាំងអស់គ្នាចុច save ហើយនឹងសញ្ញាដកនោះមកវាចេញតម្រងបែបនេះនៅពេលនោះអ្នកទាំងអស់គ្នាចុច ok ពេលនេះអ្នកទាំងអស់គ្នាគឺកន្លែងដែលយើងចង់ដាក់បន្ទាត់នោះគឺវាចាញ់បន្ទាត់បានយ៉ាងលឿនហើយនឹងរហ័សឲ្យយើងតែម្ដងឥឡូវខ្ញុំ print preview មើលបាទត្រង់កន្លែងនេះគឺវាមានបន្ទាត់ស្អាតហើយលឿនទៀតផងបាទអូខេអរគុណច្រើនតទៅទៅនឹងការដាក់បន្ទាត់លឿននៅក្នុងកម្មវិធី Excel គឺមានតែប៉ុណ្្នឹងអរគុណច្រើនសម្រាប់ការទស្សនាវីដេអូមួយនេះបាទសូមអរគុណសូមជម្រាបលាបាយបាយ